មានពាក្យប៉ុន្មានឃ្លាខាងក្រោមនេះដែលឆ្លុះបញ្ចាំងពីជ្រុងមួយនៃជីវិតសូមកុំជឿហើយរំពឹងចំពោះលទ្ធផលដែលទទួលបានពីអ្នកដទៃដែលកំពុងតែផ្ដល់ក្តីសង្ឃឹមដល់រូបអ្នកបើសិនជាអ្នកគ្មានសមត្ថភាពពិតប្រាកដរបស់ខ្លួនឯងនោះទេរាល់ទំនាក់ទំនងល្អទាំងឡាយមិនប្រាកដថាអ្នកទទួលបានលទ្ធផលល្អឡើយបើអ្នកគ្មានសមត្ថភាពខ្លួនឯងនោះទេទំនាក់ទំនងខ្លះគ្រាន់តែជាការសម្ដែងដើម្បីលម្អសង្គមតែប៉ុណ្ណោះរាល់ទំនាក់ទំនងល្អទាំងឡាយមិនប្រាកដថាអ្នកទទួលបានលទ្ធផលល្អឡើយបើអ្នកគ្មានសមត្ថភាពខ្លួនឯងនោះទេសូមកុំជឿពាក្យសន្យារបស់អ្នកដទៃដែលថានឹងជួយអ្នកក្នុងរឿងនេះឬក្នុងរឿងនោះតែបើជឿហើយរំពឹងសូមជឿត្រឹមតែ 10% ទៅបានហើយចំណែកឯ 90% ទៀតត្រូវតែពុះពៀរដោយខ្លួនឯងប្រសិនបើមានអ្នកដទៃណាម្នាក់សន្យាថាជួយអ្នកក្នុងរឿងនេះឬរឿងនោះសូមពិចារណាហើយគិតមើលសិនថាតើបុគ្គលនោះជាប្រភេទមនុស្សបែបណាអាចគួរទុកចិត្តបានដែរឬទេហើយសូមក្រឡេកមើលជុំវិញខ្លួនរបស់គេផងថាតើគេមានអ្នកដែលត្រូវជួយដែរឬទេហើយបើមានតើបុគ្គលនោះសំខាន់ជាងយើងដែរឬទេដូច្នេះហើយសូមអ្នកគិតពិចារណាឲ្យអត់អន់មុននឹងជឿនរណាម្នាក់យើងត្រូវចងចាំថាយើងត្រូវតែជឿជាក់លើខ្លួនឯងបើទោះជាលទ្ធផលមិនល្អប្រសើរក៏ដោយក៏ប្រសើរជាជាងបងចិត្តអាសាឥតការដោយសារតែរងចាំក្តីសង្ឃឹមពីអ្នកដទៃដែរប៉ុន្តែប្រសិនបើអ្នកបានជួបនៅបញ្ហាខកបំណងពីការសន្យានិងក្តីរំពឹងនោះអ្នកមិនចាំបាច់ឈឺចាប់ច្រើនពេកទេទៅវិញអ្នកត្រូវរក្សាភាពនឹងណោបន្តជំហរហើយប្រែក្លាយវាទៅជាបទពិសោធន៍ចងចាំនៅក្នុងជីវិតទៅបានហើយហើយនឹងប្រឹងប្រែងបន្តទៀតដោយខ្លួនឯងពេលនោះហើយទើបយើងដឹងថាទំនាក់ទំនងឬការសន្យារបស់បុគ្គលមួយចំនួនគឺធ្វើឲ្យយើងមានការប្រុងប្រយ័ត្នខ្ពស់នៅក្នុងជីវិតរបស់យើង